ជួលមកឲ្យលោកនាយសវណ្ណរាខ្ញុំបាទម៉ោងសរ៉ាត់ខ្ញុំសូមអាននៅសន្ទរកថាសង្ខេបជូនដើម្បីបងប្អូនអស់លោកលោកស្រីបានជ្រាបអំពីព្រឹត្តិការណ៍នៅថ្ងៃនេះលោកនាយសវណ្ណរាជាស្ថាបនិកមជ្ឈមណ្ឌលព័ត៌មានស្ម័យប៉ុស្តិ៍នៅសហរដ្ឋអាមេរិកនិងជាអតីតចលនានិស្សិតរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរខ្ញុំបាទសូមគោរពនិងអនុញ្ញាតរៀបការជូនអំពីព្រឹត្តិការណ៍ដូចតទៅថ្ងៃនេះគឺជាថ្ងៃទី9ខែតុលាឆ្នាំ2015ហើយបើគិតទៅតាមអតីតកាលប្រវត្តិសាស្ត្រគឺគម្រប36ឆ្នាំនៃចលនារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរហៅថារោជោរបស់ខំដែលបង្កើតឡើងដោយក្រុមអិសរាជជនចំឈ្មោះដែលស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌ចលនានេះបានបដិសន្ធិនៅឆ្នាំ1979ដែលដឹកនាំដោយសម្តេចសេដ្ឋាបវរសេដ្ឋាសឿនសានអាយដាមសាសិតសខនអាយដាមឌីនដែលអាយដាមអឹមជូដេតអាយដាមព្រំវត្តអាយដាមកែជួនអាយដាមជារដ្ឋជនអាយដាមលឿងសីណាហៅតាម៉ាំងអាយដាមធូធិបអាយដាមសៀមសំអនហៅតាលួតជាដើមក្នុងគោលបំណងតស៊ូប្រយុទ្ធប្រឆាំងទាំងផ្នែកសង្គ្រាមប្រដាប់អាវុធនិងនយោបាយជាពិសេសសង្គ្រាមការទូតដើម្បីបណ្ដេញកងទ័ពបរទេសកងទ័ពយួនដែលមករំលោភបំពានឆ្លៀនពៀនអធិបតេយ្យភាពបូរណភាពទឹកដីកម្ពុជាកាលពីថ្ងៃទី7ខែមករាឆ្នាំ1979ចលនារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរនេះបានបង្កើតឡើងនៅកម្លាំងទ័ពជាផ្លូវការឲ្យឈ្មោះកងទ័ពថាជាកងទ័ពជាតិរំដោះប្រជាពលរដ្ឋខ្មែរហៅកាត់ថាកជរបខបានបង្កើតនៅថ្ងៃទី5ខែមីនាឆ្នាំ1979ដឹកនាំដោយអាយដាមអាដាមសណៃឌៀនដែលក្រោយមកបានដឹកនាំដោយអាយដាមសាក់សុតសខននៅថ្ងៃទី9ខែតុលានេះស្របពេលរដូវភ្ជុំបិណ្ឌប្រពៃណីខ្មែរយើងផងនោះនឹងដោយមានការប្រដូចផ្ដើមរបស់លោកនាយសវណ្ណរាស្ថាបនិកសារព័ត៌មានខ្មែរប៉ុស្តិ៍នៅសហរដ្ឋអាមេរិកបានរៀបចំឲ្យមានពិធីបង្សុកូលនិងឧទ្ទិសកុសលជូនបង្កប់រស់និងដើម្បីរំលឹកនៅវេលាធៀបនិងវិញ្ញាណក្ខន្ធរបស់អ្នកស្នេហាជាតិនៃអតីតយុទ្ធជនអ្នកតស៊ូដែលបានធ្វើកិច្ចការបង្ហាញជាតិមានសភូមិនៅចំពោះមុខរបស់ប្រជាជននៅចំពោះមុខរបស់អាយដាមចកខាងក្រោយនេះគឺជាក្រុមប្រវត្តិសាស្ត្រនៃអតីតអ្នកតស៊ូចលនារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរដែលបានចារឹកទុកនៅឈ្មោះវីរជនមានឋានៈមេបញ្ជាការមេបញ្ជាការរងជាង4000នាក់ដែលបានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីការពារមាតុភូមិជាទីស្នេហារបស់យើងស្ទប់នេះបានដឹកនាំកសាងឡើងដោយអាយដាមអាដាមសណៃសាសុតសខនអាយដាមឌៀនដែលនិងអាយដាមប៉ាន់ថៃនៅឆ្នាំ1990ក្នុងគោលបំណងរក្សាទុកនៅប្រវត្តិសាស្ត្រដ៏ឈឺចាប់ក្នុងការតស៊ូរំដោះជាតិពីការឈ្លានពានរបស់កងទ័ពយួនរយៈពេល10ឆ្នាំ
គឺចាប់ពីឆ្នាំ1979ដល់ឆ្នាំ1989អ្វីដែលគួរកត់សម្គាល់ហើយដែលគួរសង្កេតយកគឺថាក្រោយពេលប្រទេសជាតិយើងមានស្ថិរភាពនយោបាយមានការបង្រួបបង្រួមជាតិឡើងវិញពោលគឺក្រោយខែទី23ខែតុលាឆ្នាំ1993ស្ថាបអនុស្សាវរីយ៍នៃចលនារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរនេះត្រូវបានគេចាប់ចោលឲ្យនៅកណ្ដាលកណ្ដៃជាមួយនឹងការបែកបាក់យ៉ាងខ្លាំងដោយគ្មានការថែទាំនិងយកចិត្តទុកដាក់ពីនរណាម្នាក់ឡើយមូលហេតុដែលនាំឲ្យមានការបោះបង់នេះគឺបណ្ដាលមកពីការបែកបាក់របស់អិសរាជជនកំពូលកំពូលជាច្រើននៃអតីតអ្នកតស៊ូអស់លោកខ្លះបានបាត់បង់ជីវិតដោយជរាពាធនិងខ្លះទៀតត្រូវបានគេធ្វើឃាតក្រោមរូបភាពនីតិភាពនិងការសម្លាប់ក្រៅច្បាប់មូលហេតុសំខាន់មួយទៀតគឺថ្នាក់ដឹកនាំនិងថ្នាក់កំពូលជាច្រើនដូចជាមេតបខ្លះបានទៅសុំចោះចោលយកតែអាស្មារោះដោយបំភ្លេចចោលនៅអតីតភាពរបស់ខ្លួនក្នុងនាមខ្ញុំមេសវណ្ណរាជាអតីតអ្នកតស៊ូម្នាក់ខ្ញុំបានឃើញសភាពស្ទប់ដែលត្រូវបានគេបោះបង់ចោលដោយមិនមានការរវល់ថែទាំដូច្នេះខ្ញុំសុខចិត្តរៃអង្គាសពីសពបរិសុទ្ធជនទាំងក្នុងនិងក្រៅប្រទេសដើម្បីប្រមូលមូលនិធិបន្តិចបន្តួចយកមកជួសជុលឡើងវិញក្នុងបំណងរក្សាទុកនៅសម្បត្តិសាធារណៈនិងដើម្បីបង្ហាញអំពីតម្លៃប្រវត្តិសាស្ត្រនៃការតស៊ូរំដោះសេរីភាពសន្តិភាពជូនសង្គមជាតិយើងរហូតមកដល់បច្ចុប្បន្ននេះខ្ញុំមេសវណ្ណរានិងបងប្អូនខ្មែរនៅសហរដ្ឋអាមេរិកបានមានគម្រោងកសាងបន្តទៅទៀតដូចជាសួនច្បារសាលាបុណ្យអណ្ដូងទឹកនិងរបងព័ទ្ធជុំវិញស្ដោបដើម្បីឲ្យបានសំរម្យនិងដើម្បីទុកជាទីសក្ការៈនិងប្រវត្តិសាស្ត្រជាកន្លែងគោរពរំលឹកនៅវីរភាពអ្នកតស៊ូដើម្បីមាតុភូមិរបស់យើង